ប៉ាទៀតហើយមុខដដែលដដែលវល់ទៅវល់មកនារីរកស៊ីផ្លូវភេទមកដុំវត្តភ្នំត្រូវសមត្ថកិច្ចខត់ខ្លួនសារជាថ្មី កំពុងកណៈបញ្ជាការឯកភាពរដ្ឋបាលខណ្ឌដូនពេញបានចុះប្រមូលស្ត្រីរកស៊ីផ្លូវភេទដែលឈរនៅតាមរបងនិងក្រោមដើមឈើរួមទាំងអ្នកចាប់ងួយជុំវិញរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រវត្តភ្នំនិងសួនច្បារមិត្តភាពកម្ពុជាថៃសាជាថ្មីដោយអនុវត្តតាមបទបញ្ជាដ៏ម៉ឺងម៉ាត់របស់លោកសុកពេញវុឌ្ឍអភិបាលខណ្ឌដូនពេញកាលពីយប់ថ្ងៃទី15ខែមករាឆ្នាំ2021លោកយុសយុទ្ធីអភិបាល រងខណ្ឌដូនពេញបានដឹកនាំកម្លាំងប្រជាការពារខណ្ឌបើកប្រតិបត្តិការចុះប្រមូលស្ត្រីរកស៊ីផ្លូវភេទរួមទាំងអ្នកចាប់ម៉ួយនៅជុំវិញរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រវត្តភ្នំនិងសួនច្បារមិត្តភាពកម្ពុជាថៃជាលទ្ធផលនៃការបង្ក្រាបនេះកម្លាំងប្រជាការពារខណ្ឌបានធ្វើការប្រមូលស្ត្រីរកស៊ីផ្លូវភេទរួមទាំងអ្នកចាប់ម៉ួយសរុបចំនួន13នាក់បញ្ជូនមកសាលាខណ្ឌដូនពេញដើម្បីរៀបចំឯកសារបញ្ជូនបន្តទៅមន្
ភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់ពិត